សូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាគ្រាន់តែរួចខ្លួនចេញពីរូងភ្នំភ្លើងក្មេងទាំង13នាក់អាចរកចំណូលរាប់លានបាតពីការផ្តល់ព័ត៌មានពិតទៅកាន់ក្រុមហ៊ុនផលិតភាពយន្ត Hollywood ចាប្រិយមិត្តមិនទាន់បានភ្លេចពីវត្តមានក្មេងទាំង12នាក់និងគ្រូបង្វឹកម្នាក់ដែលបានជាប់កាំងនៅក្នុងរូងភ្នំថាមលួងក្នុងខេត្តឈៀងរៃភាគខាងជើងប្រទេសថៃទេមើលទៅដោយពេលនេះមានព័ត៌មានថារឿងរ៉ាវដែលពួកគេបានជាប់កាំងនៅក្នុងរូងភ្នំនោះត្រូវបានក្រុមហ៊ុន Hollywood ដ៏ធំលើពិភពលោកសម្រេចទិញយកទៅផលិតជាខ្សែភាពយន្តបន្ទាប់ទទួលបានសាច់រឿងពេញក្នុងដៃពីការរៀបរាប់របស់ក្រុមបាល់ទាត់នោះមុនឈពោះដល់ការផលិតជាសាច់រឿងឡើងសម្រាប់មនុស្សជុំវិញពិភពលោកបានទស្សនាក្រុមហ៊ុនទទួលការផលិតបានដកស្រង់បទពិសោធន៍នឹងរឿងរ៉ាវជាច្រើនពីក្រុមបាល់ទាត់ក្មេងៗគឺជ្រុកព្រៃចាក្នុងបទសម្ភាសន៍មួយជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយបរទេសអំពីរឿងដ៏គួរឲ្យចាប់អារម្មណ៍ពួកគេដែលបានជាប់កាំងនិងបានរួចផុតជីវិតពីរូងភ្នំថាមលួងនៅខេត្តឈៀងរៃកាលពីខែកក្កដាកន្លងទៅតាមប្រភពកាសែត Wall Street Journalរបស់សហរដ្ឋអាមេរិកដែលបានចុះផ្សាយពីព័ត៌មានរបស់ក្មេងៗទាំង12នាក់រួមទាំងគ្រូបង្វឹកម្នាក់នោះថាគ្រាន់តែទទួលព័ត៌មាននៃរឿងរ៉ាវរបស់ពួកគេយកទៅបង្កើតជាសាច់រឿងនោះក្រុមហ៊ុនបានចំណាយប្រាក់យ៉ាងច្រើនទៅលើពួកគេម្នាក់ៗដោយនៅក្នុងនោះក្នុងម្នាក់ៗគឺទទួលបានតម្លៃខ្លួនរហូតទៅដល់ 3.7 លានបាតប្រមាណ115,000 ដុល្លារអាមេរិកតាមប្រភពខ្សែភាពយន្តនោះត្រូវបានបោះទុនផលិតឡើងដោយក្រុមហ៊ុន Universal Picture ដែលជាស្ថាប័នផលិតខ្សែភាពយន្ត Hollywood ល្បីល្បាញលើពិភពលោកហើយអ្នកទទួលបានអញ្ញាប័ណ្ណដើម្បីនាំយករឿងនេះទៅផលិតនោះគឺលោក Michael De Luca និងលោក David Brush ដែលជាក្រុមអ្នកជំនាញនិងមានវិជ្ជាជីវៈខ្ពស់ក្នុងការផលិតខ្សែភាពយន្តខ្សែល្អល្អជាច្រើនបើតាមរបាយការណ៍បានបញ្ជាក់ថាក្រុមហ៊ុន Hollywood Universal Picture បានផ្ដល់ឲ្យអ្នកផលិតខ្សែភាពយន្តនេះនូវទឹកប្រាក់ចំនួន49លានដុល្លារអាមេរិកហើយនៅក្នុងនេះត្រូវបានបែងចែកឲ្យកីឡាករនិងគ្រូបង្វឹកដែលមានគ្នាសរុប13នាក់នៅម្នាក់ៗទទួលបានប្រាក់ចំនួន3.7 លានបាតប្រហែល 115,000 ដុល្លារអាមេរិកចាគឺពិតជាមិនធម្មតានោះទេបងប្អូនចាសាច់រឿងដែលក្មេងៗទាំង12នាក់និងគ្រូបង្វឹកម្នាក់ដែលបានជាប់កាំងនៅក្នុងរូងភ្នំថាមលួងប្រទេសថៃចាឥឡូវនេះផលិតករក្រុមហ៊ុន Hollywood នៅអាមេរិកកំពុងតែធ្វើបទសម្ភាសន៍ហើយនឹងត្រៀមផលិតជាសាច់រឿងផងដែរចាគឺពិតជាមិនធម្មតានោះទេដោយក្នុងសាច់រឿងនេះគេបោះទុនដើម្បីផលិតចំនួន49លានដុល្លារអាមេរិកឯណោះចាគឺពិតជាច្រើនមែនទែនចាហើយចំណែកក្មេងៗនិងគ្រូបង្វឹកវិញគឺក្នុងការផ្ដល់បទសម្ភាសក៏ដូចជារឿងរ៉ាវដែលបានជាប់កាំងនៅក្នុងរូងភ្នំនោះគឺក្នុងម្នាក់ៗគឺទទួលបានលុយចំនួន 3.7 លានបាតឯណោះចាដែលមានចំនួនទឹកប្រាក់ច្រើនមែនទែនចាបើគិតជាលុយដុល្លារគឺ 115,000 ដុល្លារឯណោះចាគឺពិតជាច្រើនមែនទែនចាបងប្អូនទាំងអស់គ្នាតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាសូមបងប្អូនទាំងអស់គ្នាចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា